ជំរាបសួរអ្នកគ្នាជួបគ្នាស្លាជាថ្មីទៀតហើយក្នុង channel Knowledge Indication កាបូឌានចឹងថ្ងៃនេះយើងនឹងបន្តមេរៀនយើងបន្តទៀតហើយចំណុចដែលខ្ញុំនឹងធ្វើការចែករំលែកនោះគឺតាក់ទងនឹងការប្រើប្រាស់រូបមន្តSUMនៅក្នុង Excel អ្នកខ្លះបានស្គាល់រូបមន្តSUMបានន័យថាគណនាផលបូកក៏ប៉ុន្តែនៅក្នុងអ្វីដែលខ្ញុំនឹងធ្វើការបង្ហាញនេះគឺមានរូបមន្តផល SUM ច្រើនជាច្រើនមាន SUM A SUM XLookup សំទោស SUM XQ តើគេប្រើប្រាស់យ៉ាងម៉េចទៅទៀតយើងនឹងជួបគ្នានៅក្នុងម៉ាស៊ីនតែម្ដងក៏ប៉ុន្តែមុនទៅកាន់ម៉ាស៊ីនកុំព្យូទ័រអូខេកុំភ្លេចជួយ Subscribe នៅ Channel របស់ខ្ញុំបាទឈ្មោះថា Knowledge Indication Cambodian ហើយបើករូបកណ្ដឹងឲ្យផងឬក៏អ្នកគ្នាចង់បានsource code ចំការពន្យល់បន្ថែមអ្នកគ្នាអាចចូលទៅក្នុងគេហទំព័រមួយដែលមានឈ្មោះថា rianit.com តោះកុំឲ្យខាតពេលយូរជឿទៅកាន់ម៉ាស៊ីនកុំព្យូទ័រតែម្ដងគុំទាំងអស់គ្នាឥឡូវយើងបានមកកាន់ម៉ាស៊ីនអញ្ចឹងបើអ្នកគ្នាបានស្ដាប់នៅក្បាលវីដេអូគឺខ្ញុំនឹងធ្វើការបង្ហាញទាក់ទងនឹងរូបមន្តSUMអញ្ចឹងណាអញ្ចឹងបើអ្នកគ្នាស្គាល់ថាSUMប្រើប្រាស់សម្រាប់គណនាផលបូកគ្រាន់តែអ្វីដែលខ្ញុំបង្ហាញនេះគឺប្រើប្រាស់រូបមន្តថ្មីមួយទៀតសម្រាប់អ្នកដែលគាត់មិនទាន់បានដឹងឬក៏បានដឹងហើយខ្លះគេអាចតាមដានវីដេអូនេះបន្ថែមទៅដើម្បីឲ្យកាន់តែច្បាស់បន្ថែមទៀតអញ្ចឹងរូបមន្តតាក់ទងនឹងSUMនោះមានច្រើនមែនតើខ្ញុំទីហត់ខ្ញុំបាយមើលណាSUMមានច្រើនអូខេខ្ញុំសើចឲ្យមើលអូខេគ្រូបាទអញ្ចឹងវាមានSUM E SUM E SUM E X2 PY2 មានច្រើនមែនតើនៅគ្នាខ្លះក៏មិនទាន់បានប្រើប្រាស់រូបមន្តទាំងអស់ហ្នឹងអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញរូបមន្តSUMមួយបែបដែរគ្រាន់តែរូបមន្តSUMដែលខ្ញុំនឹងធ្វើការបង្ហាញនេះគឺប្រើតាក់ទងទៅនឹងរូបមន្តSUM XQ នេះដែលគណនាផលបូកដូចគ្នាក៏ប៉ុន្តែមានស្វ័យគុណមានន័យថាចេះឧបមាថាអូខេខ្ញុំតែឧទាហរណ៍ថា3នេះ4ចឹងចុះក៏ប៉ុន្តែអានេះវានឹងធ្វើការបូកគ្នាណាបូកចូលគ្នាប៉ុន្តែគិតជាស្វ័យគុណអញ្ចឹងមានន័យថាវាឧបមាវាគិតជាថា3ស្វ័យគុណឧទាហរណ៍ថា3ស្វ័យគុណ3នេះជាស្វ័យគុណណាបើន័យថានេះវាជាស្វ័យគុណបាទ3ស្វ័យគុណ2សំទោសបាទ3ស្វ័យគុណ2នេះតួលេខនេះខ្ញុំសូមឲ្យលក្ខណៈជាឧទាហរណ៍នេះអញ្ចឹងហើយអានេះគឺ4ស្វ័យគុណ2អញ្ចឹងវានឹងឃើញ16បូកចូលគ្នាទៅវានឹងឃើញបើយើងប្រើរូបមន្តSUMធម្មតាគឺវានឹងឃើញលក្ខណៈប៉ុណ្ណេះណាឃើញ25ក៏ប៉ុន្តែបើយើងចង់ប្រើលក្ខណៈបែកហ្នឹងដោយវាបូកចូលគ្នាមុននឹងបូកចូលគ្នាវាឡើងជាស្វ័យគុណហើយបានវាបូកចូលគ្នាយើងអាចប្រើប្រាស់រូបមន្តSUMដែលមានលក្ខណៈXQ នេះបានយើងប្រើចឹងមកអញ្ចឹងយើងគ្រាន់តែ select ដូចគ្នាអញ្ចឹងព្រោះតែអ្នកនរគ្នាត្រូវចាំថាតើរូបមន្តSUM XQ គឺមានន័យថាតួលេខខាងមុខទាំងតួលេខខាងណាក៏ដោយគឺវាត្រូវធ្វើការឡើងជាស្វ័យគុណទាំងអស់អញ្ចឹងវានឹងគឺលទ្ធផលទូដែលយើងបានធ្វើការចែកអញ្ចឹងគឺវាស្មើនឹង25ណាអញ្ចឹងដូចនេះអញ្ចឹងយើងអាចធ្វើការដាក់លេខ6បាទដាក់លេខប្រមាណក៏បានអាស្រ័យទៅបើយើងគិតធម្មតាសិនគឺស្មើនឹង6ស្វ័យគុណបាន2នេះបាទបាន36ហើយ7នេះគិតជាស្វ័យគុណវា49បើបូកចូលគ្នាបើយើងបូកគ្នាធម្មតាណាអូខេបើខ្ញុំសូមបរិយាធំតិចចុះអូខេស្វ័យគុណប៉ុណ្ណឹងចុះវានឹងឃើញ85អញ្ចឹងបើយើងប្រើរូបមន្ត XQ វានឹងទាញចូលមកវានឹងឃើញតួលេខ85ហ្នឹងដោយអ្វីដែលយើងបានគិតលក្ខណៈជាសាមញ្ញសិនហើយសិនតែអ្នកនរចង់ប្រើប្រាស់រូបមន្តគណនាផលបូកឲ្យឡើងវាជាស្វ័យគុណណាគណនាផលថានេះត្រូវស្វ័យគុណ2ត្រូវគុណជា2ទំនេរនេះត្រូវតែគុណជា2អានេះត្រូវតែគុណជា2អញ្ចឹងយើងត្រូវតែប្រើរូបមន្តមួយយើងមិនអាចគណនាចេះបានទេគណនាចេះគាត់ទៅជឿ detail ក៏តែបើយើងចង់ធ្វើនេះគឺត្រូវប្រើប្រាស់រូបមន្តនឹងមកគឺវានឹងធ្វើការគណនាចេញលក្ខណៈដោយតែតនន័យដែលខ្ញុំធ្វើការបង្ហាញអ្នកនរគ្នាអញ្ចឹងហើយមានរូបមន្តជាច្រើនទៀតណាមានរូបមន្តជាច្រើនទៀតដែលតកតទៅនឹងរូបមន្តSUMនេះគ្រាន់តែបើសិននៅគ្នារូបមន្តSUM Action អ្នកនរគ្នាអត់យល់ត្រង់ចំណុចណាអ្នកនរគ្នាអាចធ្វើការ comment នៅខាងក្រោមវីដេអូរបស់ខ្ញុំនឹងធ្វើការបង្ហាញតកតនៅរូបមន្តដែលអ្នកនរគ្នាឆ្ងល់ណារូបមន្ត Excel ចាំExcelមានរូបមន្តច្រើនណាមានទៅក្នុង Office 365រូបមន្តបែបជាច្រើន
ដែលងាយស្រួលយើងធ្វើការកណនាតទៅនឹងកាត់បន្ថយអាការស្មុគស្មាញកណនាថយពេលវេលាគឺវាមានច្រើននៅក្នុង Office 365 ឬក៏ Excel 365 អូខេអញ្ចឹងខ្ញុំអរគុណច្រើនបើសិនដល់គ្នាមានជាសំណួរឬក៏មានជាចម្ងល់អីអាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំហើយពេលដែលខ្ញុំឃើញខ្ញុំនឹងធ្វើការបកស្រាយទៅលើហ្នឹងឬក៏អ្នកគ្នាអាចឆាតមកនៅបណ្ដាញសង្គមរបស់ខ្ញុំក៏បានឬក៏អ្នកអាចចូលទៅក្នុងគេហទំព័រមួយដែលមានឈ្មោះថា rienit.com ដែលជាគេហទំព័រមួយជួយអ្នកគ្នាតាក់ទងទៅផ្នែករៀន IT តាក់ទងនឹងការរៀនកុំព្យូទ័រអរគុណច្រើនជម្រាបលា